xong chơi lục xoay chơi sụp hiếm đại chỗ lơ chia bay cái chân con trố nâng lục chung tiêu đất ni tả chỗ nơi lơ chia bay khác nơi đi bạn đi sạch xong chơi màu cắn ti cái lạnh chuyến cho đò vẽ tìm muối cứ chỉ vẽ bằng chun sa com tro được có bạn để sai lơ bật thiên ở bọn bé lữ sầm lên chuông mini thảo oh mau hỏi xong chuyến bay canada tìm muối láng bằng chun sa com tro lơ bật thiên ở bọn vay đai mần nu cất thả ái cử ái vay đai mần nu cất tham mần ái cứ mần ái rồi dạ bé bay nè tì xong chuyến cha khiom xôm cột cân nặng thấp ở đấy hay đang cân nặng cam cá đang ăn bệt cá đang buồn đang tiếc trong po bát thiên bọt để khiom lược mà còn tro ní đôi lột đặt thang quạt lược làng máu cứ tiện tông thà ta ở vây đa ở vây đây mình cứ thả cứ ác ở vây đây mình cứ thả mình ác cứ mình ác cha trong po bát thiên bọt ní nên khiom xôm thưa ca quan tro tiếng sòng bị prua đôi dương cho room snap việc khăn bao nhiêu hay prom tiền ca chạy một lệch là hôn mà đo sman đi hay prom tiền tất tập hiệp tu tơ để dương chụp loa thay ngay nước nông sản cúng có dương khởi thà ca na mà nuôi dương cất thà dương ai thưa vậy bán cứ dương bắt cọt thưa bán này cha hay bây dương cất thà mình ai cứ mình ai gì nhóm lớp ti ho chạy sđai chấm buộc luôn cái nhóm ca bên nơi khmer để xa dương nước nông cua xa cây cỏ nè mà nuôi môi trường nuôi nó không sọc nhóm tai tình dễ tha nhóm mình ai thưa vậy lơ bị mạng nhóm ba này mạng nhóm còn được trên này rosi tôi ta cha hai cái tha nhóm đừng có rồi chẳng bị on nắng việt ban chấm rồi tất cả nhóm ở nhóm can để không bằng tham tiền hai nhóm đừng thưa ở này đừng on nắng mơ khơi tha nhóm mình mẹ đôi quạt đi cha mẹ cá mong không tự cô này có nhóm thử tự cô là hố để mà chơi cha ní cứ nhóm ai đam mà đo rồi ngày ní cứ đòi xa, để khi nhóm cất tha, khi nhóm ai thơ bàn, hai khi nhóm có ai thơ chỉ nè, đặt nón bán, đôi kia để ai này, vì pro nhóm có thoát thơ ca, nó ong ca có thà ba để dạp về chất đập chân này, hai khi nhóm có chia bạch thiên, cam bị thiên với đọt thông nó không ong ca đài cha, tiếp pì, khi nhóm lực xong lực vô chia pì mình uống được bay nó không ở bị phục lốp, dương mơ lục nịch, vui chỉ xịt đai quạt ca nó bị ca đai chơi được, ăn miên bay ăn miên chơi nghe, bàn tay bong bong đăng tha ai lần này quạt khai chi speaker đó là bay nên là bị phục lộc ấy còn ta mà mau để quạt gì còn ai đâu có mà lại bàn rộp liên là cha chưa bị xe ở vậy để ở cha quạt ai bạc lan bàn tiệt hay ở vậy để khi nhóm sai sang ngã xa quạt hay ở cha bấm phốt cứ quạt chi mà nó để admin đai bên chơi ngay phần tai còn ai bộ vô bé đông bọc quần là sờ sờ bọc quạt mà thưa chi phe để dìa bọc quạt hay thưa chi mà đai được bọc quần pin này quạt bàn là tiệt chẳng chẳng khơi nhảy tha men mà nu bị ca ăn miên tay ăn chơi mình ăn mèn tham mình ăn thuê bán này thuê bán hai cái nhóm khơi chân bị ca xây xây tiếp đến nước non bật tay ca chia nhớ nghe đôi chỉ ca bị thi rồi phần nắng mà được tông hai đợt pi riêng loa chăn ấm đi chân bị ca chỉ chăn đã ăn miên chơi nghe phần tai quan nơi tại ai rồi bật cua bật chơi vô chân này chơi chân này lại ngồi bàn chẳng nhóm xong quan trôi để đợi thiên đập bát tha ở vậy để dân cất tha ai cứ dân thuê bán hai bởi dân cất tha mình ai cứ dân mình ai thuê bán này chẳng sống khăn nên là luôn nhớ nghe bởi dân cất tha dân thuê bán cứ dân thuê bán này hai chấm po ở vậy để dân tha mình ai thế bởi dân bạn một bạn tất chất luôn dân hai số thay dân thường mạch cả xong bây giờ dân chia mình được thôi mà đa cả đời già xong ở cồn bà chưa bàn tỏ xong anh chơi bay khan này thì pí là ông thôi ca bạn để sát lơ bạch thiên đập bòn ở vậy để mình được cất thả ái cứ ái ở vậy để mình được cất tha mình ái cứ mình ái xong bay khan này chơi bên nhà bay bay này thì xong chơi đôi ta lô ra thả bàn lược láng mà nút cất thả át cứ át cất thả mình át cứ mình át vận tải dân trợ đơn thả ca cất vì con ta chỉ ca cất con ta chỉ cất đây sớm mai con ta chỉ ca sớm mai và sân bà dân mình miên sạc cả mà phiệp hai vía con mình tụ bàn là tập hợp đài khi nhóm miên mua là hạt bay đài ăn từ lời ca bạn đi xa từ bao nhiêu nhóm
មូលហេតុទី1ដើម្បីធ្វើកិច្ចការមួយបានប្រកបដោយលទ្ធផលល្អប្រសើរមនុស្សត្រូវមានចំណេះដឹងជំនាញអញ្ចឹងបើគាត់គ្រាន់តែការគិតគាត់អត់មានចំណេះដឹងគាត់អត់មានជំនាញគឺគាត់អត់អាចទទួលបានលទ្ធផលទេដូចវិជ្ជបណ្ឌិតមួយអញ្ចឹងគាត់ចង់ក្លាយជាវិជ្ជបណ្ឌិតដ៏ចំណានប៉ុន្តែបើគាត់មិនឆ្លងកាត់ការរៀនសូត្ររយៈពេល6 7ឆ្នាំហ្នឹងទេគឺគាត់មិនអាចក្លាយជាវិជ្ជបណ្ឌិតបានឡើយទី2ដើម្បីទទួលបានលទ្ធផលមនុស្សត្រូវការសកម្មភាពខ្ញុំចេះតាមលោកគ្រូអមសេងបុរាដែរដែលគាត់លើកយកច្បាប់កម្មផលយកមកបកស្រាយដើម្បីក្នុងច្បាប់កម្មផលអ្នកធ្វើកម្មអីគឺទទួលបានផលនោះហើយកម្មគឺជាសកម្មភាពដែលយើងធ្វើអញ្ចឹងប្រសិនបើយើងធ្វើសកម្មភាពល្អយើងទទួលបានផលល្អយើងធ្វើសកម្មភាពអាក្រក់យើងទទួលបានផលអាក្រក់យើងធ្វើសកម្មភាពខ្លាំងយើងទទួលបានផលក៏ខ្លាំងដែរចា៎នេះជាច្បាប់កម្មផលដែលខ្ញុំបានចេះពីលោកគ្រូអមសេងបុរាហើយទី3ទៀតគឺដើម្បីទទួលបាននៅផលល្អអាចគិតថាអាចគឺអាចគិតថាមិនអាចគឺមិនអាចអាចនេះគឺត្រូវការឱកាសបើសិនបើយើងគ្មានឱកាសទេគឺយើងមិនអាចបានដែរការគិតនៅតែជាការគិតខ្ញុំលើកឧទាហរណ៍មួយមានមនុស្សម្នាក់គាត់ឆ្លាញ់កូនកសិករមួយគាត់បានទៅចូលស្ដីដណ្ដឹងប៉ុន្តែឪពុកនោះក៏ថាខ្ញុំមាន challenge មួយដើម្បីឲ្យអ្នកឯងដោះស្រាយបើសិនបើដោះស្រាយបានខ្ញុំនឹងលើកកូនឲ្យហើយchallenge របស់គាត់នឹងគឺឲ្យចាប់កបីអញ្ចឹងគាត់មានកបី3គាត់ប្រឡែងចេញម្ដងមួយម្ដងមួយកបីទី1បរោះនោះអត់ចាប់យកឱកាសទេកបីទី2នៅតែអត់ចាប់ទៀតគាត់គិតថាកបីទី3គាត់ចាប់បានតែអកសលអីកបីទី3នឹងគឺវាអត់មានកតុយឲ្យគាត់ចាប់អញ្ចឹងឱកាសរបស់គាត់គឺអត់មានអញ្ចឹងសរុបមកវិញការគិតថាអាចឬមិនអាចនេះគឺវាគ្រាន់តែជាការគិតប៉ុណ្ណោះប្រសិនបើយើងគ្មានសកម្មភាពសូមអរគុណបាទអរគុណច្រើនចំពោះបេក្ខនារីទាំងពីរឥឡូវនេះយើងឈានដល់វគ្គទី2ជាវគ្គសួរឆ្លើយខ្ញុំក្នុងនាមអ្នកសម្របសម្រួលខ្ញុំសូមធ្វើជាអ្នកសួរសូមចាប់ផ្ដើមពីបេក្ខនារីបដិសេធជាមុនសូមមេត្តាស្ដាប់សំណួរឲ្យបានច្បាស់មុននឹងឆ្លើយបើស្ដាប់អត់បានហើយសួរថែមសួរម្ដងទៀតអ្វីអ្វីទាំងឡាយគឺសុទ្ធតែបង្កើតឡើងដោយមនុស្សហើយបើអ្នកមិនជឿលើអ្វីដែលមនុស្សគិតថាអាចគឺអាចតើវាមិនមានន័យថាអ្នកប្រមាថភាពអស្ចារ្យរបស់មនុស្សជាតិមិនអញ្ចឹងទេស្ដាប់សំណួរតនអូខេសូមអញ្ជើញរយៈពេល3នាទីអរគុណសម្រាប់សំណួរចំណុចសំខាន់នៃសំណួរនេះគឺការប្រមាថទៅលើសមត្ថភាពរបស់មនុស្សដែលគិតថាអាចឬមិនអាចខ្ញុំបដិសេធទៅលើប្រធានបទនេះតែក៏មិនប្រមាថទៅលើសមត្ថភាពរបស់មនុស្សដែរព្រោះការគិតថាអាចឬមិនអាចដោយខ្ញុំបានលើកឡើងអញ្ចឹងគឺត្រូវការចំណេះដឹងបើគ្រាន់តែជាការគិតតែមួយមុខគឺវានៅតែជាការគិតអញ្ចឹងដើម្បីឲ្យមានសមត្ថភាពអ្នកត្រូវការចំណេះដឹងអញ្ចឹងប្រសិនបើអ្នកមានចំណេះដឹងអ្នកនឹងមានសមត្ថភាពហើយប្រសិនបើអ្នកមានសមត្ថភាពគឺអ្នកអាចនឹងធ្វើកិច្ចការអ្វីដែលអ្នកចង់ធ្វើចា៎អញ្ចឹងការគិតការបដិសេធទៅលើពាក្យថាគិតថាអាចគឺអាចមិនអាចគឺមិនអាចនេះគឺមិនមែនមានន័យថាជាការប្រមាថទៅលើសមត្ថភាពរបស់មនុស្សទេហើយការគិតអាចថាអាចឬក៏ជាមិនអាចនេះគឺគ្រាន់តែជាការជំរុញលើកទឹកចិត្តរបស់មនុស្សតែប៉ុណ្ណោះព្រោះដោយប្រធានបទខាងដើមមនុស្សត្រូវការការជំរុញលើកទឹកចិត្តអញ្ចឹងការគិតថាអាចឬមិនអាចនេះវាជាការជំរុញទឹកចិត្តពីខាងក្នុងរបស់មនុស្សប៉ុន្តែដោយខ្ញុំជំនឿអញ្ចឹងប្រសិនបើមានតែការជំរុញលើកទឹកចិត្តមនុស្សអត់ធ្វើសកម្មភាពមនុស្សអត់ចំណេះដឹងគឺវានៅតែអាចមិនអាចអាចមិនអាចចា៎សូមអរគុណបាទឈានទៅបេក្ខនារីគ្រប់គ្រងវិញបើសិនជាបេក្ខនារីជឿថាអ្វីៗដែលមនុស្សគិតថាអាចគឺអាចចោះហេតុអ្វីបានជានៅកម្ពុជាมันអាចបង្កើតជនហោះឬក៏បច្ចេកវិទ្យាអស្ចារ្យអស្ចារ្យដូចនៅប្រទេសផ្សេងផ្សេងសូមអញ្ជើញ
ចាសូមអរគុណច្រើនចំពោះសំណួររបស់លោករដ្ឋាខ្ញុំបានបកស្រាយពីខាងដើមគាំទ្រទៅលើប្រធានបទរបស់ខ្ញុំនឹងគឺថាអាចគឺយើងអាចធ្វើបានមិនអាចគឺមិនអាចធ្វើបានប៉ុន្តែខ្ញុំសូមឆ្លើយតបទៅនឹងថាហេតុអីនៅប្រទេសកម្ពុជាយើងមិនអាចបង្កើតយន្តហោះបានដោយនៅប្រទេសដទៃទៀតចាអញ្ចឹងបើសិនជាយើងក្រឡេកមើលទៅលើប្រវត្តិសាស្ត្ររបស់ប្រទេសយើងតាំងពីដើមមកតាំងពីសម័យអង្គររហូតដល់សម័យក្រោយអង្គររហូតមកដល់សម័យបន្តបន្ទាប់ទៀតយើងឃើញហើយពូជខ្មែរខ្លាំងចាពូជខ្មែរយើងខ្លាំងណាស់ប៉ុន្តែយើងអភ័ព្វបន្តិចដោយសារតែយើងចេះតែបែកបាក់ផ្ទៃក្នុងអញ្ចឹងរហូតមកហើយវាមានសង្គ្រាមមានអីកើតឡើងរហូតមកវាធ្វើឲ្យយើងបាត់បង់អ្នកចេះដឹងយ៉ាងច្រើនខ្ញុំក្មេងជំនាន់ក្រោយឯងកើតក្រោយពលពតទេប៉ុន្តែខ្ញុំក៏បានសិក្សាច្រើនហើយខ្ញុំក៏រៀនចប់ថ្នាក់បរិញ្ញាបត្រខ្ញុំរៀនចប់សាលាពេទ្យដែរអញ្ចឹងខ្ញុំក៏បានមើលសភើច្រើនដែរយើងឃើញថាយើងមានអ្នកចេះច្រើនណាស់ចាពីសម័យដើមយើងមើលកាលពីសម័យសម្តេចតាហើយតាំងពីសម័យព្រះបាទនរោត្តមយើងឃើញថាក៏យើងមានសមិទ្ធផលច្រើនណាស់ដែលប្រទេសយើងបានកសាងយើងមានរោងចក្រផលិតអីផ្សេងផ្សេងយើងមានកន្លែងផលិតច្រើនមានអីច្រើនប៉ុន្តែដោយសារយើងជួបនៅរឿងអកុសលធ្វើឲ្យប្រទេសជាតិយើងជួបរឿងជួបសង្គ្រាមមានការកាត់សម្លាប់គ្នាធ្វើឲ្យយើងបាត់បង់អ្នកចេះដឹងមួយចំនួនហើយមួយទៀតវាអាស្រ័យទៅលើកត្តាមួយទៀតគឺដោយសារបរិយាកាសដែលយើងកំពុងតែរស់នៅរួមទាំងកត្តានៃការបណ្ដុះបណ្ដាលការសិក្សាអប់រំរបស់មនុស្សដែលតមករហូតមកដល់បច្ចុប្បន្ននេះយើងធ្វើឲ្យឃើញថាមនុស្សមួយចំនួននៅតែកំណត់លក្ខខណ្ឌខ្លួនឯងហើយកំណត់ថាយើងនៅមានកម្រិតនេះនៅតែមិនទាន់អាចធ្វើបានអញ្ចឹងប្រទេសកម្ពុជាយើងមិនមែនខ្វះអ្នកខ្លាំងហើយយើងឃើញកន្លងមកនៅមាននិស្សិតមានសិស្សច្រើនហើយក៏មានរៀមច្បងដែលគាត់ប្រកាយប្រការដែរប៉ុន្តែដោយសារយើងប្រទេសយើងមិនមែនជាប្រទេសឧស្សាហកម្មទេយើងមិនមែនប្រទេសដែលជាដល់ថ្នាក់ទៅផលិតអញ្ចឹងទេប៉ុន្តែយើងនឹងអាចដើរទៅដល់នៅពេលដែលយើងមានការបណ្ដុះបណ្ដាលធនធានល្អៗយើងឃើញហើយសំបីតាមអាចមានអ្នកបង្កើតឡានអង្គរហើយក៏មានធ្វើអាបច្ចេកវិទ្យាល្មមកង់អីដែលអាចធ្វើបានកង់អគុយកង់អីក៏គាត់អាចធ្វើបានដែរប៉ុន្តែសួរថាតើយើងត្រូវការធនធានបន្ថែមទៀតប៉ុណ្ណាដើម្បីឲ្យខ្លួនប្រទេសរបស់យើងនឹងអាចបង្កើតដូចគេបានខ្ញុំនៅតែមានជំនឿជឿជាក់ថានៅពេលដែលយើងបណ្ដុះធនធានមនុស្សបានកាន់តែខ្លាំងយើងអនាគតទៅខ្ញុំមិនដឹងថាប្រមាណឆ្នាំទៀតទេអាច20 30ឆ្នាំ50ឆ្នាំទៀតយើងក៏អាចបង្កើតយន្តហោះបានដូចគេដែរខ្ញុំជឿអញ្ចឹងនៅពេលដែលយើងមានការបដិសក្មេងចំនួនក្រោយឲ្យបានកាន់តែចេះដឹងហើយឆ្ពោះទៅរកបច្ចេកវិទ្យាទំនើបយើងនឹងអាចធ្វើបានចាសូមអរគុណបាទអរគុណច្រើនសម្រាប់គូទាំងពីរឥឡូវនេះខ្ញុំចង់សួរមួយសំណួរទៀតទៅលើក្រុមបេក្ខនារីគ្រប់គ្រងដដែលសូមមេត្តាស្ដាប់ឲ្យបានច្បាស់បើសិនជាអ្វីៗដែលយើងគិតថាអាចគឺអាចហេតុអីបានមនុស្សភាគច្រើនមានន័យថាគាត់ជ្រើសមិនអាចឬក៏ហេតុអីបានមនុស្សភាគច្រើននឹងនៅតែជីវិតក្រីក្រឬក៏បដាជ័យបើគាត់គិតថាពាក្យអាចមួយទៅវានឹងធ្វើឲ្យគាត់ជោគជ័យឬក៏មានបានសូមអញ្ជើញចាសូមអរគុណចំពោះសំណួរនេះបើយើងគិតថាអាចចង់ធ្វើជាអ្នកមានគិតថាមានហ្មងចាហើយហេតុអីបានយើងនៅតែក្រហើយនៅតែបរាជ័យចាចំពោះសំណួរនេះខ្ញុំសូមឆ្លើយតបហើយវាហាក់បីដូចជាមានអ្នកស្ដាប់យើងទាំងអស់គ្នានឹងខ្ញុំគិតថាក៏គាត់គិតបហាបហាយខ្ញុំហើយអាចក៏គិតជាសំណួរដោយលោកគ្រូដែរមនុស្សដែលយើងនិយាយពីខាងដើមមកតាំងពីដើមមកអញ្ចឹងកម្មវិធីរាល់ឆ្នាំខ្ញុំចូលរហូតចាខ្ញុំចូលស្ដាប់អញ្ចឹងយើងឃើញថាបើយើងគិតថាអាចថាមានហើយមិនក៏យើងនៅតែក្រហើយបើយើងគ្រាន់តែគិតប៉ុន្តែយើងអត់ធ្វើផងធ្វើមិនអាចធ្វើជាអ្នកមានកើតប៉ុន្តែការគិតថាអាចវាជាកម្លាំងចលកមួយយ៉ាងសំខាន់ក្នុងការជំរុញឲ្យយើងចេញជាសកម្មភាពខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងសូម្បីតែយើងដាក់ការវិភាគខ្លួនយើងសម្រាប់យើងហាត់ប្រាណក៏ដោយយើងថាយើងចង់ហាត់ប្រាណដើម្បីឲ្យសុខភាពល្អហើយយើងគិតថាយើងអាចធ្វើបានអញ្ចឹងយើងជាកម្លាំងមួយដែលខ្លួនយើងនេះត្រូវជំរុញយើងឲ្យយើងត្រូវតែហាត់ប្រាណឲ្យបានទៀងទាត់ធ្វើយ៉ាងម៉េចឲ្យយើងមានរាងកាយល្អហើយមានសុខភាពល្អអានឹងអានេះឧទាហរណ៍ជាក់ស្ដែង
ចុះបើយើងគិតថាអាចតែយើងមិនធ្វើផងយើងគ្រាន់តែគិតហើយយើងមិនជំរុញខ្លួនយើងផងតែយើងធ្វើមិនខ្លាចជាអ្នកមានបានមនុស្សបរាជ័យដូចគ្នាដែរខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងហេតុអីបានជាមនុស្សជាច្រើនតែងតែត្អូញត្អែពីភាពបរាជ័យរបស់ខ្លួនឯងហើយភាពក្រសត់របស់ខ្លួនឯងທາງខ្លួនឯងมันអាចធ្វើដូចគេមិនបានគេធ្វើបានខ្ញុំធ្វើមិនបានចាហើយកាត់ឡើងរាល់ថ្ងៃចាតែខ្ញុំចង់បញ្ជាក់ថាដោយសារតែគាត់គិតថាគាត់មិនអាចហ្នឹងហើយគាត់មិនអាចខ្លាចជាអ្នកមានដូចគេហ្នឹងហើយគាត់មិនអាចជោគជ័យដូចគេហ្នឹងហើយវាធ្វើឲ្យអាការគិតហ្នឹងណាយើងហៅថាច្បាប់ធម្មជាតិហ្នឹងណាវាទាញឲ្យគាត់ហ្នឹងកាន់តែធ្លាក់ចុះធម្មតាផ្លូវចិត្តយើងគិតថាអន់ហើយរាងកាយយើងក៏វាទន់សោយតាមនឹងដែរវាមានខុសអីពីវេជ្ជបណ្ឌិតបើគាត់ឲ្យយើងលេបថ្នាំឲ្យព្យាបាលជំងឺហ្នឹងឲ្យជាតែបើយើងអត់លេបផងធ្វើមកជាចាគ្មានគ្រូពេទ្យណាព្យាបាលយើងជាបើយើងអត់ព្យាបាលខ្លួនយើងយើងអត់គោរពម៉ោងពេលវេលាក្នុងការព្យាបាលអញ្ចឹងដូចគ្នាដែរមនុស្សបើគ្រាន់តែគិតថាអាចហើយយើងនៅតែក្រនៅតែបរាជ័យប៉ុន្តែយើងមិនព្រមក្រោកឡើងយើងមិនព្រមធ្វើផងធ្វើមកយើងអាចជាមនុស្សជោគជ័យកើតអញ្ចឹងខ្ញុំសរុបរួមមកវិញសរុបសេចក្តីមកវិញថាឲ្យតែយើងគិតថាធ្វើបានដូចជំងឺកាពះអញ្ចឹងពេទ្យថា 70% លើផ្លូវចិត្តយើងបើយើងព្យាបាលតែ 30% ទេគឺលើថ្នាំពេទ្យអញ្ចឹងបើយើងតាំងចិត្តហើយយើងកុំគិតច្រើនយើងសប្បាយចិត្តយើងហូបឲ្យទៀងទាត់ថ្នាំពេទ្យគ្រាន់តែជួយយើង 30% ឯងប៉ុន្តែផ្លូវចិត្តរបស់យើងគឺជួយយើងដល់តែ 70% ឯណោះចាអញ្ចឹងខ្ញុំសរុបមកវិញគឺថាមនុស្សទន់សោយឬមនុស្សក្រគឺដោយសារតែផ្លូវចិត្តគាត់ការគិតរបស់គាត់ហ្នឹងឯងទើបធ្វើឲ្យគាត់នៅតែក្រនៅទន់សោយបរាជ័យចាសូមអរគុណបាទអរគុណច្រើនលើជាទៅបេក្ខនារីបដិសេធវិញម្ដងបេក្ខនារីមានការកម្រិតពីលើរឿងថាអ្វីដែលអាចនិងមិនអាចវាមិនមែនសិតតែអ្វីដែលយើងគិតនោះទេប៉ុន្តែខ្ញុំចង់ឲ្យបេក្ខនារីបង្ហាញបន្តិចមើលថាតើអ្វីដែលមនុស្សគិតថាអាចសុំទោសតើអ្វីដែលមនុស្សគិតថាមិនអាចហើយអាចធ្វើបានហើយអ្វីដែលមនុស្សគិតថាអាចហើយមិនអាចធ្វើបានវិញស្ដាប់សំណួរតន់មានន័យថាការគិតតើអ្វីដែលមនុស្សគិតសំទោសតើអ្វីដែលមនុស្សគិតថាមិនអាចធ្វើបានហើយអាចធ្វើបានហើយអ្វីដែលមនុស្សគិតថាមិនអាចធ្វើបានហើយក៏ធ្វើបាននឹងសំណួរដែលថាអ្វីដែលគិតដែលមនុស្សគិតថាមិនអាចហើយអាចហើយអ្វីដែលមនុស្សគិតថាអាចហើយមិនអាចគឺប្រៀបបានដូចជានាងខ្ញុំនៅទីនេះអញ្ចឹងព្រោះនាងខ្ញុំគិតថានាងខ្ញុំអត់អាចជាប់នៅវគ្គទី1ទេហើយប៉ះសិនបើនាងខ្ញុំធ្លាក់គឺនាងខ្ញុំធូរចិត្តមែនតើចាអញ្ចឹងនេះហើយជាឧទាហរណ៍ដែលគិតថាមិនអាចតែវាអាចសម្រាប់ឧទាហរណ៍ដែលគិតថាអាចហើយមិនអាចគឺប្រៀបបានទៅនឹងសំណួរដែលលោករដ្ឋាសួរថាហេតុអ្វីបានជាកម្ពុជាមិនអាចផលិតយន្តហោះបានកម្ពុជាអាចផលិតបានតែសួរថាយន្តហោះនឹងកម្ពុជាអាចជិះបានទេចាខ្ញុំឃើញនៅតាមកាសែតគឺគាត់ផលិតជាយន្តហោះប៉ុន្តែជាយន្តហោះឈើជាយន្តហោះជ័រដែលសម្រាប់ក្មេងលេងឬក៏សម្រាប់តែការកំសាន្តលេងធម្មតាប៉ុន្តែសួរថាយន្តហោះនឹងអាចធ្វើឲ្យមនុស្សជិះហោះដូចប្រទេសគេកើតទេគឺយើងនៅមានកម្រិតនៅឡើយចាសូមអរគុណអូខេឈានសំណួរមួយរួមដូចគ្នាសូមឲ្យបេក្ខនារីទាំងពីរមេតាពិចារណាមួយថាតើការគិតរបស់មនុស្សគួរតែមានកម្រិតអាចនឹងមិនអាចទេព្រោះអ្វីមានន័យថាសំណួរហ្នឹងគឺសម្រាប់អ្នកទាំងពីរតែម្ដងតើមនុស្សគួរតែគិតអសុំទោសតើការគិតរបស់មនុស្សគួរតែមានកម្រិតអាចនឹងមិនអាចទេព្រោះអ្វីសូមបេក្ខនារីបដិសេធមុនសូមអញ្ជើញសូមខ្លីឲ្យខ្លឹមបដិសេធសូមអរគុណការគិតរបស់មនុស្សគួរមានដែនកំណត់ឬអត់ការគិតថាអាចឬមិនអាចហេតុអ្វីចានេះជាសំណួរសូមសាថ្មីចង់និយាយថាតើការគិតរបស់មនុស្ស
kua tại miên cầm mà đất ai nâng màn ai tế bước ở vầy. Chà. Chào nâng xùm nguồn ní cư niên khi nhóm nơi tại quan trọ tự lơ ca bạc đề xa trọng bọc niên khi nhóm bước mà nú kua tại kết thả ta ai trọng bọc luôn ní bàn cầm rật ná tự tam xa mạng tập hiệp trọng bọc luôn. Bà sân bà dương miên mà hạch cho ta khá bùa trong bàn khá bùa có bàn tay xa mạng tập hiệp trọng bọc dương tự ở đó thả ta dương nơi rùm phân chập cài lơ mệt nâng rư có con rư có dương cắt bằng thoi à ca cái đây máy bao dương nâng trầm chụp nọt nát đại dương chập đàm bàn đại dương chập bàn chà khi ông lược chị ưu tiên ho mùi nước nông à chìm cảm chị tu tới nẹt cướp cướp cứ quạt miên than cá và chạm chân nam bạc quạt quạt ra cao bọc lực bạc quạt phơ và cam à phê ra tập bát ca càng nhiều bạc quạt nâng từ tam than cá đại bàn cầm nọt tam tay nẹt bê clap nẹt cướp cướp cứ quạt cầm nọt từ than cá nâng khuôn bể ca cầm nát nư than ca cuốc bê nè đặt vơ ao bọc lực bạc tật chật cuốc quạt tơ gật đó quạt mờ lấy quạt khơi thập than ca nâng cứ quạt tơ gật đó tê hạt ấy bàn chía cái nạc cướp cống nơi tai cầm nát than ca đặt cuốc giằng nì chấn cái nạc cướp cống cứ dương miên backup plan thả phần sân bà dương cầm nát than ca cuốc là biết nâng bọc lực tơ gật ba này thật tá backup plan bà dương nâng cứ cua tai miên là vậy dương cua tai tùm lẹ phản ca bao dương đại ca kết thả ai tự bán tự tam phản ca nâng mau cầm rớt muối đại bọc lực bao dương ai vừa bán hay bọc lực mình bạn thực chất rứ có dương miên phản ca hoặc vậy xèn trả phần sân bàn giấy bị backup plan cứ vì miên backup plan tràn tận tai khi nhóm lực do tai chậm nói muối để thả ta quạt thở tùm lẹ ca phản ca bọc quạt nâng mau trầm cầm rớt muối đại ai vừa bán rứ có lời chân nam cao tiệt best lơ bắt bị sao đại quạt tụ ban lời chân nam nâng ấy chân chân nam cao cho ta quạt thử cầm rớt than ca bọc quạt nâng mà hết cho ta thông đôi chân nam nâng đá rồi có quạt thử cầm rớt má rồi có quạt thử cầm rớt tiếp chiều muộn vận tài phần sân ba bong ôn từng nơi tì ní sân tài chỉ hạ cấn nhom cất tha ca cầm rớt than ca và hai chi mình ai thôi cao tiệt cứ bị ăn nhớ má rồi có vì ai từ buộc mình tái nè đặt nón cứ quạt miệng bạch áp plan và quạt không cả cầm nọ plan cả này cha xin mời quân bà ông quân chưa đến xong nữa đôi kia đá xong bạch hạ người đi con trố xong mày ta trả lời thà tá mình nô ca cứ tập bom mình nô cua tại miền cầm lần ai nâng mình ai tiếp đua vậy xong clay nâng cầm cha chấm buộc nhóm nhóm nơi tại con trố từ lời bờ thiên đập bọt bọc nhóm nhóm xâm nhập nhóm nhóm cất tha mình nô mình cua cầm nọ ถ้าครูนายมันอาจจะไปบ้านเนี่ยยังเธอตายโหเพียบคลังหรือบอกครูนายย่อมกระทาบสั้นจะยังเมียนชันเตะใช่ปะล้วมูฮัมหมดบสั้นเจียมร้อยเพียร้อยยังมันเทือกบ้านต่างอ้อก็ยังบ้านจัดสับต่อไปสับเพียร้อยเลยย่อมเมียนจมเนื้อจัดจังจ้าฮัดไอ้ย่อมส้มเลิกอติฮอปีครูนย่อมแจ๊สไนมันแมนอู้ดเลยเป็นตาจิกาใจดมเล็กจ้าการปีขย่อมในเทือกการในองกาจนปีกาอันตรจิตเมียนกมรงมวยขวัญย่อมทั่วตายเชี่ยวมันไตรจวนขปูเตปันใต้เมียนกมรงมวยเด็กย่อมแต่ตัวบ้านมูลิธิปีองกายูนิเซจำนวนดับเมินเดลาอันในวัดการปิธีอาหารุปธรรมจำพวกกุมารในขาดบัตรน้ำบองนังตะกายนับเป็ดดาวกมรงจับเกตรายการเนี่ยเวียดำไหลกมรงดำใบทั่วการเงินดังจังดังทางการปิธีนังจกใจหรืออดขย่มเมียนจำเหนือจะทักขย่มอายทั่วบ้านขยมส้มปะเทียนขยมท่าตกขยมเน็ตเฟอร์จีเน็ตเวียดนำลายการเงินดังหายขยมสกจัดโยลอยถ่ายไปการจำนวนประมาณปีป้อนแต่ละนั่งมาช่วยทำไมเวงขยมโยจำเน็ตดังดังจำสมัติเพียบบอกขยมแต่เฟอร์การเงินเวียดนำลายกำรงดังขยมเฟอร์ได้ครูนไอตายมาดองกลายมาขยมเฟอร์หายขยมเสเซจีระบายการขยมบานพญาตัวเฮดควอเตอร์กำรงนู้ตระบานตัวสกัวหายใบคายกลายมาขยมตระบานเลิกไอ้ทรายจิตตัวหนึ่งตีคือเจ็บประเทียนการปฏิทมตายมาดองจังตัวใบจิตขยมเป็นนักขยมตั้งท่าสมัติเพียบขยมบรรทอนได้บรรใต้ขยมบานกระทาขยมอาจเวียบานขยมจังโยธาบิกาได้เมียนแต่ช่วยขมังเส้นได้เหมือนจำใบโยธาบิกาตัวจำนายไอ้กองโซตองปีขังกลางเลยจังขยมส้มคล้วนขยมโยคล้วนเทวจิตเนี่ยเวียนน้ำลายกำรงนั่งจังขยมกอดตัวบานโชคใจนี่มวยมวยเตี้ยอาจารย์นะได้เหมือนรอทั้งไงนอนเมียเทวยังเคยให้เนี่ยคลาฮัดไอ้บ้านจีกวาดอาผิววัดครวนกวาดตังปิบัดได้แต่เตะให้กวาดไอ้เฟื่อจีเนี่ยมีนบ้านจีเนี่ยดักนอมครมพลทมทมบ้านโดยซาแต่กวาดกระทา
ាត់មានភាពខ្លាំងនៅក្នុងខ្លួនគាត់មានគេហៅថាដូចជាយៈដ៏ធំមួយនៅក្នុងខ្លួនគាត់ចឹងសម្រាប់មកធ្វើការងារហ្នឹងប៉ុន្តែគាត់អត់ទាន់រកឃើញអញ្ចឹងហេតុអីបានជាយើងម្នាក់ៗត្រូវដាក់កម្រិតខ្លួនយើងថាយើងមិនអាចធ្វើបានយើងដាក់ធ្វើទៅប៉ុន្តែបានលទ្ធផលប៉ុណ្ណាខ្ញុំជឿថាឲ្យតែមានការខិតខំពេញទំហឹងហើយផ្ដោតអារម្មណ៍ធ្វើវាយើងប្រកាសជាធ្វើបានចាអញ្ចឹងសរុបមកវិញខ្ញុំនៅតែគាំទ្រថាយើងមិនគួរដាក់កម្រិតខ្លួនយើងហ្នឹងថាយើងមិនអាចធ្វើការទេយើងធ្វើទៅហើយដាក់ផែនការច្បាស់លាស់ខ្ញុំគិតថាយ៉ាងហោចណាស់ក៏បាន 70-80% ដែរចាសូមអរគុណបាទអរគុណច្រើនអឈានដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារសូមអញ្ជើញបេក្ខនារីបដិសេធឡើងសរុបខ្លឹមសារប្រធានបទអ្វីដែលមនុស្សគិតថាអាចគឺអាចអ្វីដែលមនុស្សគិតថាមិនអាចគឺមិនអាចរយៈពេល3នាទីសូមអញ្ជើញសូមអរគុណការចំពោះការសរុបខ្លឹមសារនេះគឺខ្ញុំនៅតែប្រកាន់ប្រឈរបដិសេធដដែលថាអាចមនុស្សដែលគិតថាមិនអាចគឺអាចអ្វីដែលគិតថាមិនអាចគឺមិនអាចគឺជាការមិនពិតព្រោះដូចដែលបងស្រីខាងគាំទ្រគាត់បានលើកឡើងការគិតថាអាចមិនអាចនេះគឺជាការជំរុញលើកទឹកចិត្តប៉ុន្តែការជំរុញលើកទឹកចិត្តតែមួយមុខគឺវាអត់បានទទួលផលទេគឺវាត្រូវការការធ្វើសកម្មភាពវាត្រូវការចំណេះដឹងវាត្រូវការឱកាសហុចឲ្យទើបយើងអាចទទួលលទ្ធផលអាចនោះទៅតាមការរំពឹងទុកដូចជារឿងចៅចាក់ស្មុកអញ្ចឹងចៅចាក់ស្មុកគាត់គិតថាគាត់ចង់បានអីគាត់ចង់ធ្វើអីគាត់ធ្វើអីហើយប៉ុន្តែគាត់អាចបានធ្វើសកម្មភាពនៅពេលដែលគាត់ធ្វើសកម្មភាពគាត់ធ្វើសកម្មភាពខុសឱកាសចាអញ្ចឹងគាត់គិតថាគាត់នឹងធាក់អ្នកបម្រើគាត់ធាក់នៅលើចុងឆ្នោតចាអញ្ចឹងគាត់ធ្វើសកម្មភាពនេះខុសពេលវេលាខុសឱកាសទាំងនេះហើយដែលធ្វើឲ្យអ្វីដែលជាការគិតថាអាចវាមិនការគិតថាអាចគឺអាចការគិតថាមិនអាចមិនគឺមិនអាចនេះវាមិនអាចទៅរួចទេប្រសិនបើវាគ្រាន់តែជាការគិតហើយការគិតនេះត្រូវការការសកម្មភាពហើយសកម្មភាពនេះត្រូវការពេលវេលាដែលជាឱកាសក្នុងការធ្វើវាទើបយើងទទួលបានផលមួយដែលជាទីគាប់ចិត្តរបស់យើងសូមអរគុណបាទអរគុណច្រើនចំពោះបេក្ខនារីបដិសេធសូមអញ្ជើញបេក្ខនារីគាំទ្រឡើងគាំទ្រប្រធានបទរបស់ខ្លួនរយៈពេល3នាទីសូមអញ្ជើញសរុប3នាទីបាទចាសូមអរគុណចំពោះសំណួររបស់លោកគ្រូហើយសូមអរគុណម្ដងទៀតចំពោះខ្ញុំនៅតែធ្វើការគាំទ្រចំពោះថាតើមនុស្សនឹងត្រូវតែគិតថាខ្លួនឯងត្រូវតែអាចធ្វើបានយើងត្រូវតែគិតថាអាចធ្វើបានហើយបើយើងគិតថាមិនអាចគឺមិនអាចឯងខ្ញុំនៅតែធ្វើការគ្រប់គ្រងដដែលចំពោះប្រធានបទហ្នឹងពីព្រោះថាមនុស្សយើងម្នាក់យើងជាអ្នកគ្រប់គ្រងខ្លួនយើងឯងអត់មានអ្នកណាមកគ្រប់គ្រងយើងជំនួសខ្លួនយើងឯងអញ្ចឹងការដែលយើងគិតវិជ្ជមានទៅលើខ្លួនឯងយើងគិតវិជ្ជមានទៅលើអ្វីដែលយើងបំរុងនឹងធ្វើច្បាប់ធម្មជាតិយើងហៅថា law of attraction យើងនឹងសម្រេចបានលទ្ធផលពីការគិតយើងនឹង 50% រួចទៅហើយនេះបើតាមអ្នកចិត្តវិទ្យាល្បីល្បីនានានៅលើពិភពលោកដែលគេរកឃើញរួមទាំងនេះមានប្រសងច្រើនហើយលោកបានយល់ច្បាស់បដិគុណដឹងច្បាស់ពីពុទ្ធអវតាររបស់ព្រះពុទ្ធអ្វីអ្វីទាំងអស់ព្រះពុទ្ធមិនណែនឲ្យយើងទៅជឿអីផ្ដេសផ្ដាស់ទេចាសូម្បីតែការមិនឲ្យយើងដឹកសូម្បីតែដិតធូបហ្នឹងក៏មិនមែនសាសនាព្រះពុទ្ធចំដែរចាគឺយើងជឿតែនៅលើខ្លួនយើងឯងថាយើងអាចធ្វើអីបានមិនមែនតែដិតធូបបន់ស្រន់ហ្នឹងយើងអាចជោគជ័យអីមួយបានទេចាតើតែយើងធ្វើសកម្មភាពអញ្ចឹងការគិតអាចថាយើងធ្វើបានហ្នឹងគឺវាជាចលករមួយជំរុញឲ្យយើងហ្នឹងកាន់តែមានភាពក្លាហានភាពមោះមុតសម្រាប់ក្តីសម័យរបស់យើងបានខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងថ្ងៃមុនកូនប្រុសខ្ញុំដែលទៅជាប់ពានរង្វាន់សិស្សពូកែលេខ1ចានៅ CKCC នេះចាខ្ញុំភ្ញាក់ផ្អើលដល់ពេលដែលកូនខ្ញុំគាត់និយាយប្រាប់លោកគ្រូធំម្នាក់ដែលគាត់សួរថាចៅតើចៅឯងធំឡើងចង់ធ្វើអីបើចៅឯងរៀនបកកាយអញ្ចឹងកូនខ្ញុំគាត់ឆ្លើយថាលោកតាខ្ញុំចង់ធ្វើជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតើបងប្អូនណែគិតទេថាកូនយើងទៅឆ្លើយអញ្ចឹងហើយខ្ញុំជាម្ដាយរបស់គាត់ដែលនៅជាមួយគាត់រាល់ថ្ងៃខ្ញុំអត់ដែលដឹងផងហ្នឹងអញ្ចឹងគាត់គិតថាអនាគតគាត់អាចហើយអញ្ចឹងគាត់បណ្ដោះក្តីសម័យរបស់គាត់ពីតូចទៅអញ្ចឹងខ្ញុំមានការភ្ញាក់ផ្អើលទេខ្ញុំសួរគាត់ទៀតថាហេតុអីបានចង់ធ្វើរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគាត់ថាចង់ឲ្យប្រទេសជាតិមានសេដ្ឋកិច្ចខ្លាំងដូចប្រទេសធំៗកុំឲ្យយើងក្រ
ហើយខ្ញុំមិនដែលគិតថាក្មេង9ឆ្នាំអាចឆ្លើយសំណួរអញ្ចឹងបានទេអញ្ចឹងខ្ញុំនៅតែឲ្យតម្លៃហើយខ្ញុំនៅតែគិតថាការដែលបណ្ដោះក្តីសម័យគិតវិជ្ជមានគិតថាខ្លួនឯងអាចធ្វើបានយើងនៅតែអាចធ្វើបានมันបាន 100% ខ្ញុំជឿច្បាស់ថាគឺយ៉ាងហោចក៏បានពី 70% ឡើងទៅដែរអញ្ចឹងបើយើងលើមជ្ឈមភិហីគឺយើងជាមនុស្សជោគជ័យហីកុំឲ្យតែក្រោម 50% អញ្ចឹងសម្រាប់ខ្ញុំនៅតែធ្វើការគ្រប់គ្រងហើយសូមលើកទឹកចិត្តអង្គវេទិកាទាំងមូលថាសូមឲ្យកុំឲ្យកំណត់ភាពអាចនឹងមិនអាចសម្រាប់ខ្លួនឯងត្រូវតែផ្ដល់កម្លាំងចិត្តឲ្យខ្លួនយើងថាយើងអាចធ្វើបានចាសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខកណ្ដាលទាំងពីរសូមមេត្តាមកខាងមុខដើម្បីយើងចាប់ដៃគ្នាទោះបីយើងប្រកួតគ្នាក៏ដោយគឺវាយើងនៅតែចាប់ដៃគ្នាយើងនៅតែឱបគ្នាហើយយើងនៅតែស្រឡាញ់គ្នាអូខេអបអសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកកតេបណ្ឌិតភាពជាអ្នកដឹកនាំឆ្នាំ2017សូមបែងកានារីទាំងពីរជើញចូលទីកន្លែងដើម្បីមោទនភាពតអូតងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិភពផែនដី